Bunchun chun song sai menek tekan telaka pek puan teneng ka cai cai kering yin. Sematekek ban ai dang ta ke nang bunchun barah menek tekan telaka ni tengai ti 16 dolar ni dam bai jat ka tetam plau cebab pek puan teneng ka renai cai cai kering yin. Lok thân si det ni karya lai pra chang kering yin nei snong ka noko bal khat menti min chai ban ai dang ta. Chun song sai min chmua cha tiêu pek pro yu mok pay bai chanam ru nau phum sai sub. សង្កាត់អមបើក្រុងស្រីសុផាន់ត្រូវបានសមត្ថកិច្ចឃាត់ខ្លួនកាលពីថ្ងៃទី14តុលានៅចំណុចមាត់ស្ទឹងស្រីសុផាន់ក្នុងភូមិ3សង្កាត់ព្រះពលាក្រុងស្រីសុផាន់គ្រាដាគេក្រុងធ្វើការចាយចាយគ្រឿងញៀនលោកថាអំឡុងប្រតិបត្តិការឃាត់ខ្លួននោះសមត្ថកិច្ចធ្វើការដកហូតបានថ្នាំញៀនប្រភេទក្រាមពណ៌សដាក់ក្នុងបំពង់បឺតទឹកចំនួន15កំណាត់ព្រមទាំងឧបករណ៍សម្រាប់ប្រើប្រាស់គ្រឿងញៀននិងម៉ូតូម៉ាកហុងដាសេមរ៉ុយ